ដែលបានបង្ហាញពីការគ្រប់គ្រងទីក្រុងដើមដំណើរទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់នាព្រឹកថ្ងៃទី28ខែមេសាឆ្នាំ2019 ត្រូវនឹងពេលរសៀលនៅមេតុប្រទេសអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិនិងលោកជំទាវកែសុនសុភីសសុខាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់ជួបពិភាក្សាការងារជាមួយអាយដាមថូម៉ាស់ខីឆែលអភិបាលក្រុងខេមសិន កិច្ចពិភាក្សានេះបានរៀបចំឡើងនៅសាលប្រជុំនៃសាលាក្រុងខេមសិនដោយមានការចូលរួមពីលោកបណ្ឌិតរីឆាតស៊ីបែលប្រធានស្ថាប័នចំណេញអាល្លឺម៉ង់និងមន្ត្រីជាន់ខ្ពស់សាលាក្រុងខេមសិនមួយចំនួនទៀតកិច្ចពិភាក្សានេះបានប្រព្រឹត្តទៅដោយមានការធ្វើបទបង្ហាញពីភាគីអាល្លឺម៉ង់លើប្រធានបទស្ដីពីភាពខុសគ្នានៃរដ្ឋាភិបាលក្នុងស្រុកស្វីសនិងអាល្លឺម៉ង់ ក្នុងបទបង្ហាញលើប្រធានបទស្ដីពីភាពខុសគ្នានៃរដ្ឋាភិបាលក្នុងស្រុកស្វីសនិងអាល្លឺម៉ង់អាយដាមអភិបាលក្រុងនិងលោកបណ្ឌិតដោយមានការចូលរួមពីអ្នកជំនាញខាងវិមជ្ឈការនិងអភិបាលកិច្ចមូលដ្ឋានផងបានគូបញ្ជាក់ជូនអាយដាមអភិសន្តិបណ្ឌិតនិងគណៈប្រតិភូកម្ពុជាអំពីកម្រិតរដ្ឋបាលខុសៗគ្នាគោលការណ៍នៃក្របខ័ណ្ឌសហប្រតិបត្តិការរបស់សហព័ន្ធទិដ្ឋភាពរួមនៃប្រព័ន្ធរដ្ឋបាលមូលដ្ឋាននៅអាល្លឺម
ីអមដោយគណៈប្រតិភូជាន់ខ្ពស់កម្ពុជាក៏បានអញ្ជើញចុះហត្ថលេខាលើសិភៅក្រាំងមាសតម្កល់នៅសាលាក្រុង Campion ព្រមទាំងថតរូបនិងផ្លាស់ប្ដូរវត្ថុអនុស្សាវរីយ៍ជាមួយភាគីអាល្លឺម៉ង់មុននឹងបន្តទស្សនកិច្ចមន្ទីរពិសោធន៍នៃអនាគតនិងស្ដាប់បទបង្ហាញស្ដីពីយុទ្ធសាស្ត្រទីក្រុងឆ្លាតវៃនៃទីក្រុង Campion នៅពេលធ្វើបទបង្ហាញពាក់ព័ន្ធនឹងយុទ្ធសាស្ត្រទីក្រុងឆ្លាតវៃនៃទីក្រុង Campion លោកបណ្ឌិត Richard Sibel និងលោក Andrews Ellinger មន្ត្រីជំនាញផ្នែករដ្ឋាភិបាលអេឡិចត្រូនិកដែលក៏មានបទពិសោធន៍ផ្នែកសិក្សាស្រាវជ្រាវជាច្រើនឆ្នាំអំពីទីក្រុងឆ្លាតបានចែករំលែកអំពីគោលបំណងនៃការរៀបចំមន្ទីរពិសោធន៍នៃអនាគតភ្ជាប់នឹងលក្ខណៈពិសេសក៏ដូចជាដំណើរការប្រព្រឹត្តទៅនៃការរៀបចំទីក្រុងដោយភ្ជាប់នឹងបច្ចេកវិទ្យា Digital សូមបញ្ជាក់ថាទស្សនកិច្ចរបស់គណៈប្រតិភូកម្ពុជាដឹកនាំដោយឯកឧត្តមអភិសន្តិបណ្ឌិតសសុខានិងលោកជំទាវមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រសួងហាផ្ទៃថ្នាក់ដឹកនាំគណៈកម្មាធិការនិងលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៃថ្នាក់ក្រោមជាតិព្រមទាំងថ្នាក់ដឹកនាំជាស្ត្រីនៃរដ្ឋបាលថ្នាក់ក្រោមជាតិមួយចំនួនទៀតលីរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងក្តៅយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดหอยจุ๊บบานอยู่